សមត្ថកិច្ចស្រុកលវាអែមកាលពីរសៀលថ្ងៃទី3ស្រុកមីនេះបានស្ទាក់ឃាត់ជនសង្ស័យ4នាក់ក្រោយពីកំណត់មុខសញ្ញាថាពួកគេឆ្លងកំពុងចម្លងទៅទិញគ្រឿងញៀនហើយត្រឡប់មកវិញដើម្បីប្រើប្រាស់លោកវរៈសេរីតោជាថុលអតិការស្រុកបានឲ្យដឹងថាជនទាំង4នាក់នោះបានឃាត់ខ្លួននៅចំណុចភូមិអរិក្សាតឃុំអរិក្សាតស្រុកលីអែងខេត្តកណ្ដាលដោយជនទី1មានឈ្មោះថាភេជសុភាភេទប្រុសអាយុ17ឆ្នាំរស់នៅភូមិខ្សាច់ឃុំអរិក្សាតទី2ឈ្មោះសាំងពលឺភេទប្រុសអាយុ17ឆ្នាំទី3ឈ្មោះខុតស៊ីដេតហៅកេតនិងទី4ពេជ្រសភិរុនភេទប្រុសអាយុ19ឆ្នាំបទតាងដកហូតជាក់ស្ដែងរួមមានគ្រឿងញៀនប្រភេទម្សៅក្រាមពណ៌សថ្លាមួយកញ្ចប់តូចទូរស័ព្ទដៃពីរគ្រឿងនិងឧបករណ៍ប្រើប្រាស់មួយចំនួនក្រោយគាត់ខ្លួនទាំងជនសង្ស័យរួមទាំងបទតាងទៅបានបញ្ជូនមកអធិការស្រុកដើម្បីធ្វើការកសាងសំណឿងបញ្ជូនទៅតុលាការខេត្តកណ្ដាលបាទតុលាការខេត្តកណ្ដាលគាត់ដែលចាប់មនុស្សអត់មានរឿងណាម៉េះចាចាប់តែអ្នកប្រើប្រាស់គ្រឿងញៀនចាប់តែចោលលួចចោលប្លន់ហ្នឹងតើណាចានៅខាងខេត្តកណ្ដាលហ្នឹងគឺយើងក៏ទទួលបានព័ត៌មានជាញឹកញយហើយក៏ច្រើនណាស់ដែរចាបាទហើយចាគ្រឿងញៀនហ្នឹងបើគេប្រាប់ថាកុំអោយប៉ះពាល់កុំអោយសាកល្បងគ្រប់គ្នានៅចង់ចង់ម្លេះបាទសូមកុំអោយសាកល្បងជាមួយនឹងគ្រឿងញៀនសូមគិតឲ្យឆ្ងាយពីគ្រឿងញៀនសូមឆ្លើយថាទេជាមួយនឹងគ្រឿងញៀនបាទបើគេដាក់ឈ្មោះថាគ្រឿងញៀនហ្នឹងបើយើងចង់សាកប្រកាសជាញៀនហ្នឹងមិនចឹងទេចាបាទបើអញ្ចឹងគេហៅញៀនទៅអីបាទ